ទេសភាពដ៏ល្អឥតខ្ចោះដែលបង្ហាញអំពីសម្រស់រាជធានីភ្នំពេញថតពីលើអាកាសនាពេលរាត្រីពិតជាស្រស់ស្អាតខ្លាំងណាស់ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015 ISO 22001 2015 HACCP និងGMP ប្រូវីដាទឹកស្ព្រីងសុខភាព រូបភាពជាច្រើនសន្លឹកកំពុងតែអង្រួនចិត្តមហាជននិយមលេងបណ្ដាញសង្គមជាខ្លាំងដែលបង្ហាញអំពីទេសភាពដ៏ស្រស់ស្អាតជាទីបំផុតនៃទីក្រុងភ្នំពេញក្នុងពេលរាត្រីខណៈទេសភាពទាំងនេះជារូបភាពមួយដែលកម្រនឹងបានឃើញខ្លាំងណាស់យោងតាមផេកFacebookផ្លូវការរបស់អាយគូដំកាឆែអភិបាលរងរាជធានីភ្នំពេញបានបង្ហោះរូបភាពជាច្រើនសន្លឹកបង្ហាញអំពីសម្រស់រាជធានីភ្នំពេញមើលពីលើអាកាសនាពេលរាត្រី ពិតជាស្រស់ស្អាតខ្លាំងណាស់ទេសភាពដ៏ត្រជាក់ភ្នែកដែលថតពីលើអាកាសមកនេះអាចចាត់ទុកថាជាទេសភាពមួយដែលប្រជាជនកម្ពុជាមិនសូវបានឃើញនោះទេមហាជននិយមលេងបណ្ដាញសង្គមលន់មាត់សរសើរគ្រប់គ្នានៅពេលដែលបានឃើញនៅទេសភាពដ៏ស្រស់ត្រកាលអមទៅដោយភ្លើងចម្រុះពណ៌ពណ៌នៅជុំវិញអាគារខ្ពស់ៗក្នុងទីក្រុងភ្នំពេញធ្វើឲ្យសម្រស់ទីក្រុងស្អាតគ្មានទាស់ត្រង់ណាឡើយមើលពីជំហៀងខាងណានៃទីក្រុងក៏ឃើញថាស្អាត
ងប្រងព្រឹត្តតែម្ដងជាពិសេសនាំគ្នាសរសើរមិនដាច់ពីមាត់នោះទេដែលបានលើកឡើងថាស្រស់ស្អាតស៊ីវិល័យគួរជាទីមោទនៈសូមគោរពដឹងគុណនិងអរគុណសន្តិភាពចំណែកអ្នកខ្លះទៀតក៏បានបន្តថាស្មានតែនៅក្រៅប្រទេសតាមការពិតកម្ពុជាយើងសោះមិននឹកស្មានថាសម្រស់ភ្នំពេញនាពេលរាត្រីស្រស់ស្អាតយ៉ាងនេះនោះទេអ្នកខ្ញុំហៃសោភាពី Swift News និង Best TV ប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាពសូម Like និង Subscribe Channel YouTube Best TV Cambodia